តែមើលកំផ្លែងមិនដែលប្រឡែងទេរឿងស្នេហាមួយថ្ងៃមួយថ្ងៃចូលចិត្តតែមើលកំផ្លែងមិនដែលប្រឡែងទេរឿងស្នេហាថ្ងៃនេះចំឡែកផ្លែខុសធម្មតាចង់មានស្នេហាមួយនឹងគេបើសិនសារភាពតើលៀងព្រមទេមកស្ម័គ្រមាសមានលុយសូនសងខាស្នេហ៍អើយស្នេហ៍ហាស្នេហ៍ទូជាអ្វីបានជាប្រុសស្រីគិតតែនឹងថ្ងៃថ្ងៃតែអស់ទៅសំឡងសាញ់ចិត្តខ្ញុំចង់ឲ្យខ្ញុំអ្នកអាពីដូចដល់ធំមិនដែលស្គាល់ទេមិនដែលស្គាល់ទេរឿងដែលចំបានចំឡែកផ្លែខុសធម្មតាចង់មានស្នេហាមួយនឹងគេបើសិនសារភាពតើលៀងព្រមទេមកស្ម័គ្រមាសមានលុយសូនសងខាគឺចាប់នាំខ្ញុំសតែមរណាពេលនាងប្រផានាងមានប្តីបែបនេះហើយខំញ៉ាយធ្វើអីនៅអត់សង្សារដូចខ្ញុំបានស្ទៀវបើដឹងបែបនេះហើយខំញ៉ាយធ្វើអីនៅអត់សង្សារដូច